្លាចខ្ញុំដែរតែពេលខ្ញុំយកសាមួយពិបាកខ្ញុំពិបាកខ្ញុំឈឺមីញ៉ោវិរតវិរតឃើញយាយខឹងយាយក្បត់ហោះវិញដល់វិរតខ្ញុំមានយកជាងកត់កត់ដែរជាងទៅក្រៅដែរយាយក៏ជាងទៅចេញដែរទៅទៅតែបើអូនសារាគាត់ដូចតែគាត់លើគាត់គាត់ចេញមកដល់គាត់កាន់ក្បត់ដែរដែរមានគប់ជាប់ណាគេអត់អ្នកភូមិនេះតែឲ្យបងឈេងម៉េងមែនឈេងម៉េងគាត់គប់ចំមនុស្សសានស្នោទៅគាត់គប់មកគាត់គាត់តែបែបឈិតត្រូវក្បាលគេអូជាងអត់ឲ្យគប់ឲ្យណាគេលបោះទេអត់ទេតែគាត់តែឈិតឈេងម៉េងឲ្យថ្ងៃឈេងម៉េងនឹងមិនគាត់ឲ្យដឹងគាត់មកពីណាគាត់នៅនឹងយូរណាគាត់នៅតាំងពីដើមតាំងពីអូនអត់តន់កើតតែមកយាយយាយទៅវត្តផ្សេងផ្សេងអូអញ្ចឹងយាយយាយនៅនេះលើកមុនមានតែគាត់មិនតាន់ខូចណាគាត់ទៅគាត់ទៅនៅវត្តផ្សេងឬក៏នៅអ្នកខ្លះអឺយាយគាត់ទៅវត្តបលាក់មកតែទៅស្រោងវត្តខ្នងពេលវត្តស្រោងក៏សបោដែរពេលវត្តស្រោងពេលនៅនោះមានក្បាលខ្នងស្រោងមានក្បាលខ្នងភាសាក្បាលខ្នងពិតៗណាអត់ទៅអត់ទៅនោះឃើញខ្មែរក្រហមតើអូនឯងទៅកន្លែងយាយតិចអីអត់ទេខ្ញុំម្ដងឯងដេញជីកងកាត់តានេះដេញបើដេញយកបើដេញក៏ដេញមិនគាត់ដេញស្រាប់គាត់ដេញឆ្ងាយដែរគាត់រត់ដេញតាមយើងបងហើយបាទដេញទៅគេញុកបត់មកខាងនេះបងគាត់ក៏ឈប់ដេញបងរត់អីចាប់តែគាត់ជាតើជាអត់ទាន់នេះឯងដឹងតែគាត់ចាប់ពីមុនខ្ញុំឃើញគាត់កាន់អីគេខ្វែបាទគេកាន់កាត់ឈើហើយរកខាងខ្ញុំឬស្លាក់ច្រឡំចង់ដេញដល់ខ្ញុំឃើញស្កាក់ស្កើបក់ក្រោយចឹងអូនឯងដែរឃើញមានណាគេទៅចិត្តគាត់បានដែរអញ្ចឹងមានតាមានតាលោកទេចាតាលោកគាត់អីនិយាយអឺតែដឹងតែមួយចឹងនិយាយតាមខ្ញុំគួយប៉ាខ្ញុំគាត់អង្គុយលើកបងទៅខ្ញុំដេកមិនរំទៅគាត់ដើរកាត់តាមហ្នឹងទៅគាត់ស្រក់ខ្ញុំស្រក់តោះគាត់ដើរផុសគេគាត់នៅស្រក់ហើយគាត់ដើរតោះដល់អាខ្នងនេះដីនោះបានគាត់ឈប់ស្រក់គាត់ស្រក់គាត់ចង់មកផ្លូវគួយកាគួយខ្លាចណែខ្ញុំគេខ្លាចខ្ញុំដែរតែពេលខ្ញុំយកសារមួយពិបាកខ្ញុំឈឺមីញ៉ោវិរតឃើញយាយខឹងយាយក្បត់ហោះវិញដល់វិរតយកជាងគាត់ដើរចេញទៅក្រៅដែរយាយក៏ចេញទៅចេញដែរគាត់ចេញទៅតែបើអ្នកឯងខ្លួនទៅខ្ញុំនិយាយរលធម្មតាអញ្ចឹងគាត់គេឆ្លើយស្រួលគាត់អត់ហេគាត់ដែរតែខ្ញុំមកថាខ្ញុំទៅសាអញ្ចឹងទៅគាត់សួរថាចៃមិនអូនទៅណាថាទៅសាអញ្ចឹងទៅថាដូចយាយទៅផងណាឡើងមកចឹងហ្នឹងអញ្ចឹងគាត់នឹងគាត់ទៅតែគាត់ធ្វើអីទៅអញ្ចឹងការសំខាន់អ្នកភូមិខ្ញុំវិញបាក់ដែរឃើញនោះឃើញឬឈួតដឹងតឡោអីមួយឈួតក៏មកដឹងថ្មហើយចាំគូពូហាក់ក៏ហាក់ហើយមិនសើពូហាក់វិញស៊ីក្បាលម្ដងថ្មខ្ញុំគាត់ដេញគាត់ហត់យកបើគាត់ថាគាត់ញ៉ាំយាយមួយញ៉ាំយាយមួយមិនថាគេអត់តាមចេញពីសាលាវិញតាមចេញលេងចាប់ចោលទៅអីគាត់ថាណាចោលណាចោលអីគាត់ដេញយកបើតោះឥឡូវនេះទៅទាំងអស់គ្នាមួយពូទៅឡើយយាយលោកគាត់មិញហ្នឹងគាត់បើកទ្វារលោកគាត់បើកទ្វារហ៎ហ៊ានអត់ខ្ញុំសម្រានឯដឹងធ្វើសង់ប្រេងអានេះមិសិនយីឡើងអត់អីទេគាត់អាចជួយចិត្តមានអូនយាយតើថាពេលខ្លះមានអ្នកទៅបានពេលខ្លះដូចថាយើងនិយាយត្រឹមទៅទៅបានតែកុំឲ្យតែក្មេងញ៉ៃញ៉ៃមុខគាត់ទាំងនោះវាគាត់ស្រាកបានទៅនិយាយសុខទៅតើខតែគាត់ធ្វើមិនស្អាតគាត់ខ័យគាត់ហឹមតែភ្នាក់ចានគាត់ជក់បរិយឬក៏ភាសាស្រែអត់ហងគាត់ជក់ខ្លួនជក់ជក់ស្លាគាត់ញ៉ាំអត់គាត់ភាសាមលូស្លាចាក់បរាណណាយប្រសើរនេះពីអត់ហ៊ានអីយានមកគាត់អត់ខ្លាចទេគាត់ត្រូវចាក់ទឹកក្តៅលើនឹងយកដល់អូបោកចានតិចបើយើងវិញអត់ហ៊ានទៅចិត្តទេរត់តំាញ់ជើងមកវិញអស់តែឥឡូវនាំបងទៅមើលទៅមើលនេះ
កូនចៅសុំថតបន្តិចនំនេះមានហប់មួយបាទមិនមានយកអូវាខុសតាណាបានបាត់ហោក៏ឃើញណាក៏គាត់គប់ក្បត់ហើយឲ្យតែអ្នកណាលើគាត់នឹងគាត់ហើយខ្ញុំមកគេដាក់លេងប៉ុននឹងខ្មែរក្រហមគេគ្រប់វិធីឆាខ្មែរក្រហមឆាខ្មែរនឹងទៅដល់ពេលនេះគាត់ដូចមិនគាត់គាត់ចាក់ទឹកដៅពេញភ្នោតទីបោកចានបោកឆ្នាំងអានេះបែបវិញ្ញាណអីចូលគាត់ហើយគាត់ខំក្បាលជាមួយនឹងខ្ញុំថាឲ្យគេទៅបងទីតអីគាត់ដាស់សុបាយដឹងគាត់ចឹងវិញ្ញាណនឹងវាខឹងសម្បាគ្នាឆ្លុះគ្នាតែចូលលើរូបលោកយាយដើម្បីទៅប្រយុទ្ធជាមួយនឹងយ៉ាងទៅបៀតបៀនភ្នោឬក៏វិញ្ញាណផ្សេងទៀតកាលមុនទៅចិត្តគាត់គាត់បានហ្នឹងអញ្ចឹងកាលមុនគាត់ដេញខ្ញុំហ្នឹងហើយខ្ញុំចាំជីកគាត់ទៅគាត់ដើរចុះគេចាននៅពេលដែលអ្នកណាទៅជីកគាត់គឺយកកំបិតនេះគប់ហ្នឹងគាត់ថាមកជួបគាត់លេងចុះយកគប់បាត់ហើយលែងហ៊ានចូលជួបបាត់ហើយកាលមុនគាត់ដេញខ្ញុំលឺខ្ញុំដេញស្អីគឺយំខ្វាញ់ខ្វាញ់ស្រាក់លែងហ៊ានទៅសុំខ្វាញ់ស្រាក់ឥឡូវមកម៉ានេះប្រហែល6ហ្នឹងដឹងដែរអត់ឯងខ្លាចអត់នេះអត់ទេបានមកលេងមកចូលបើសិនតែឲ្យចូលទៅក្នុងនឹងទីនេះអ្នកណាចូលកាអូមិនខ្លាចតែខ្លាចបាក់ចុះហេនមកពេលយកបើយកគេបិទទ្វារអស់ហើយបិទផ្លាត់លបងបិទទ្វារវត្តម៉ោង6ឬ6កន្លះដល់គេបិទលបងហើយតែបិទទ្វារមុខនោះគេបិទដល់ម៉ោង9ម៉ោង8ម៉ោង8មិនគេបិទម៉ោង8 9ចុះអត់មានដែរលឺអត់មានឃើញភ្លើងមានដែរឃើញភ្លើងឃើញអីអត់ឃើញភ្លើងឃើញភ្លើងប៉ុណ្ណាអូនអូអីគេពោះនេះពោះនេះអាពោះនេះហ្នឹងពោះក៏ហមអត់ឯងស្បឃើញឬក៏មានអ្នកផ្សេងឃើញខ្ញុំស្បឃើញដែរតែមិនដេកកត់មួយលំអងវាអូបាទតែកត់ទៅមានភ្លើងហោះហោះឬក៏នៅមកកន្លែងហោះទាំងទីអត់ទេផ្ទះនោះផ្ទះខ្ញុំទីដែរអូនេះហោះយកទៅក្រោយយកហោះទៅក្នុងស្វ័យអូស្វ័យហោះទាំងទីកត់ថ្មីហ្នឹងមិនថ្មីហ្មងគាត់ថាវានៅសភាពល្អជាងគេហោះទៅព្រៃខាងក្រៅនោះណាហើយបងប្អូននៅជុំវិញលបងវត្តជុំវិញនេះហ្នឹងគាត់តែម៉ង់ម៉ង់
អីប្រឆាណាប្រឆាថ្មីខ្ញុំក៏ឲ្យប្រឆាចាំប្រឆាចាំនៅជិតខាងនៅបរិហេប៉ុន្តែនេះគេហៅអីគេហើយអានេះមកពីមកខ្លាំងខ្លាំងតែឥឡូវអូនេះដូចជាឆោតទៀនកម្មគេសមាធិហ្នឹងនឹងកន្លែងសមាធិសមាធិលើតែអត់មានលឿនអញ្ចឹងស្រុកមកវិញមានភ្លើងផោះមានខ្មោចបំពេកូនហើយក៏មានសិស្សសាលានៅក្បែរនេះគាត់ចង់ព្យាយាមធ្វើអត្តឃាតខ្លួនឯងនៅការលោតទម្លាក់ខ្លួនលោតពីអចិន្ត្រៃយ៍នេះហ្នឹងលោតនៅខាងលោកគាត់ត្រង់លោតតែអត់បានលោតទេឬមានអ្នកគាត់តមានអ្នកគាត់តត្រូវថាទៅខាងណាទៅក៏ម្នាក់ឬក៏ច្រើននេះអូនម្នាក់ពីរបីអ្នកដែរពីរបីអ្នកអីតែថ្ងៃតែមួយគ្នាឬក៏ថ្ងៃម្លងគ្នាឆ្ងាយម្លងគ្នាឆ្ងាយហើយថាមួយឆ្នាំពីរឆ្នាំក្រោយទៀតហ្នឹងហើយតែបើគ្រូឃើញតគ្រូខាត់ឲ្យតាំងអារម្មណ៍អីចេះចេះហើយជាមានស្អីសង្ខិតហើយជាមានវិញ្ញាណណាដែលតែងតែចង់ងប់លោលែងចង់យកជីវិតក្មេងៗនៅទីនេះដោយសារតែជាប់នេះត្រឹមថ្នាក់ទី6ហ្នឹងនេះយើងសាឡាប់អធំទី10ទី5អត់មានទី4ហ្នឹងតែភិកចាន់ក្មេងស្រីក្មេងប្រុសលោកក្មេងប្រុសហ្នឹងយើងមានថាវិញ្ញាណហ្នឹងគាត់ស្រឡាញ់តែប្រុសប្រុសឬក៏ភេទប្រុសគាត់ចង់យកគេហៅថាយកបរិវារចង់យកទៅធ្វើបរិវារខ្លួនគាត់ហ្នឹងមានកម្លាំងថតអត់ថតអត់ទេថតមកអត់អូខេអរគុណចាអត់ដែលបានផ្ដល់ពូមីខ្លះខ្លះអឯងអឯងមកចាំមកលេងទៀតហ្នឹងគេទៅពួកឯងថាថតនេះទៅខ្ញុំគាត់ធ្វើអំពើអឯងចាហ្នឹងអាហ្នឹងជាប់ត្រង់អឯងត្រូវខ្មោចអតីតអ្នកចក់ពុះធំហ្នឹងគាត់ចេះធ្វើអំពើខ្ញុំដែរតើទៅពេលមកលឺមកខ្ញុំថាថាទៅទៅមើលគ្រូទីទេគេថាពីពីនេះអូតែដល់ពេលហេតុអីបានជាគាត់ចង់ប្រនេះនេះពុះធំគាត់មានមូលហេតុអត់ស្ដឹងដែរសារពីមកហ្នឹងវាមិនសេរីអត់ខ្ញុំអត់តន់កើតដែរតែប៉ាខ្ញុំតាមខ្ញុំដល់ខ្លាចសិស្សសាលាសិស្សសាលាគាត់មានទីពុះតែគាត់ចង់ខោដល់លើគ្រូគេគ្រូគេទាយឲ្យអត់ទេគេអារឿងអំពើហ្នឹងយើងអត់និយាយយើងនិយាយរឿងថាមូលហេតុអីបានជាខ្មោចពុះធំហ្នឹងគាត់ចង់កោចង់ស្ដឹងដែរថាមកវឹកហ្នឹងពួកខ្ញុំកាក់សិស្សតន់ហ្មងទេដឹងហើយអត់លើម៉ាក់អត់ចាំម៉ាក់និយាយប្រាប់ថាមូលហេតុអីណាអត់ចាំតែពេលហ្នឹងខ្ញុំតែជាគាត់ខូចចិត្តប្តីរត់ចោលសង្សាររត់ចោលឬក៏មានផ្ទៃពោះអត់មានគាត់ការហើយប្រហែលប្តីគាត់ថាចោលហ្នឹងហើយអញ្ចឹងសាលារៀននេះពោពេញទៅដោយកន្លែងធ្វើអតិឃាតហើយមានវិញ្ញាណជាច្រើនបណ្ដាលឲ្យមានសិស្សសាលាគេតែមានអារម្មណ៍ចង់សម្រាប់ខ្លួនដែរមិនដឹងថាមូលហេតុអីចាំតេចាំមកថតសាលារៀននឹងឲ្យបងប្អូនមើលអ្នកកែនេះនឹងចង់កោដែរឡៃណាឡៃនេះគាត់ឡើងទៅគាត់លេងចងសាទៅមិនអីគាត់ធ្លាក់មកតាក់កោនឹងអាសានទៅមិនអីលេងផងអញ្ចឹង4នាក់បាទអញ្ចឹងអ្នកចងកោ4នាក់បាទគាត់ឡើងបាន4នាក់កាលហ្នឹងគេនេះអត់នេះទេហ្នឹងហើយអត់ត្រង់ពេលនេះទៅតាក់កោហ្នឹងនេះមានចងកោគាត់ឡើងទៅគាត់ទៅគាត់ចងទៅគាត់ថាគឡាមួយឡាឡាថ្មីនេះឡាថ្មីនេះហ៎ចាខ្ញុំធ្វើឲ្យថ្មីថ្មីបានមានអ្នកចងកចាចំស្រីនិងប្រុសចងពីរនេះចាប្រហែលឆ្នាំហ្នឹងប្រហែលឆ្នាំហ្នឹងយូរហើយយូរហើយយូរដែរប្រហែលជាការចងកហ្នឹងប្រហែលជាគូស្នេហ៍មិនដឹងពុកប្រុសប្រាស់ហ្នឹងមែនគាត់ជាគូស្នេហ៍ហ៎វាថាប្រខំឲ្យកូនតាមកន្លែងនេះសាលាទីតាំងអត់តាន់មានអគារសាលារៀនទេអត់ទេមកសាលានោះគឺបងកាក់នេះទេសាលាចាស់កាលហ្នឹងកក់ក្នុងសាលាបានហើយ
គាត់គាត់ហើយឥឡូវគេចាក់សំងអីលោកអញ្ចឹងមានអត់កោះចេញវិញទេបានកោះទេធ្វើធ្វើកប់ពីលើហ្នឹងហ្មងបាទចុំអញ្ចឹងសាលាហ្នឹងឯងមិនធ្វើអ្នកធ្វើហ្នឹងអត់ដឹងទេនេះហ่าសាលាឃីធៀននេះមែនទេចាតង់សាអាដីហ្នឹងវារៀនរៀននេះហ៎វាវាអស់ហើយទៅទៅឡើងមើលតិចវិញ្ញាណខ្មោចទៅឯណាឆ្មាហ្នឹងឯងខ្មោចចូលឆ្មាហ្នឹងសន្លឹងមើលមកអឺឆ្មាហ្នឹងគាត់នៅទៅនឹងហ្នឹងទៅនឹងឯងអូ